នៅក្នុងព្រះសាសនានេះគឺធម៌អាដែលព្រះអង្គលើកឡើងមកសម្ដែងនឹងច្រើនណាស់ញោមទេរាល់ថ្ងៃទេរាល់ធម៌ព្រះអង្គទេមិនអស់ក៏ធម៌ច្រើនចឹងសង្ឃឹមថាញោមញាតស្ដាប់ធម៌រាល់ថ្ងៃនឹងចាំត្រង់ណាក៏ត្រង់នឹងទៅណាញោមណាថ្មាទេត្រង់ណាក៏ញោមជាស្ដាប់ត្រង់នឹងទៅចឹងទេអីស្ដាប់នឹងណាញោមណាចឹងធ្វើម៉េចជាទ្រាំមុនលោកមកហើយទេអីស្ដាប់នឹងទៅព្រោះលោកទេរាល់ថ្ងៃឯងស្ដាប់រាល់ថ្ងៃឯងណាចឹងទេអីស្ដាប់នឹងទៅតើនៅក្នុងសេចក្តីមួយថ្មចង់លើកឡើងមកសម្ដែងក្នុងព្រះធម្មបទតើធម្មបទនឹងបាននិយាយអំពីសេចក្តីដែលព្រះពុទ្ធឃោសាចារ្យលោកបានសរសេរចងក្រងមកតាមសេចក្តីដែលលោកបានដឹងបានឮមកមានគាថាហើយនឹងរឿងនឹងច្រើនណាស់ថ្មយកនៅសេចក្តីខាងដើមនឹងទេបើនៅក្នុងយមកវៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រົບលើភិក្ខុជាព្រះអរហន្តមួយព្រះអង្គព្រះនាមថាចក្របាលថេតើហ្នឹងហើយគឺរឿងសេចក្តីហ្នឹងតេតិនក្នុងការប្រព្រឹត្តបុណ្យទាំងអស់ហើយថ្មនឹងទេម្ដងមួយម្ដងមួយរហូតដល់ចប់ជាង300គាថាញោមច្រើនណាស់តើតែញោមមានពេលឱកាសចាំស្ដាប់ទៅប្រហែល3-4ឆ្នាំអីទេចប់ហើយតើចេះស្ដាប់ទៅណាញោមណាហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រົບលើភិក្ខុចក្ខុបាលចក្ខុបាលនេះគឺនៅនឹងទឹកដីនៃក្រុងសាវត្ថីតើនៅសល់តែ2នាក់បងហើយនឹងប្អូនទេញោមតែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពធនៅនឹងទឹកដីនៃវត្តចេតពុនគាត់នឹងក៏មកស្ដាប់ធរតើស្ដាប់ធរទៅព្រោះធរពេកជ្រះថ្លាងធរពេកក៏ត្រឡប់ទៅផ្ទះវិញនិយាយជាមួយប្អូនប្អូនណាបងគិតសុំលាប្អូនទៅបួសហើយនេះជ្រះថ្លាពេកទៅទៅបួសព្រោះសិទ្ធិមហាសវណ្ណញោមកូនមហាសវណ្ណបើកូនសិទ្ធិប្អូនក៏ខាត់បងមិនឲ្យទៅបួសបងក៏និយាយប្រាប់ហេតុផលទៅក៏អនុញ្ញាតឲ្យបងនឹងទៅបួសតើលបួសទៅនឹងបដិបត្តិធម៌បួសបានប្រមាណជា5ព្រះវស្សាតើបានសុំថ្វាយបង្គំព្រះសម្មាសម្ពុទ្ធនឹងសុំរៀននៅព្រះកម្មដ្ឋានសូមព្រះអង្គមេត្តាប្រាប់ព្រះកម្មដ្ឋាននោះដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងបានសិក្សានិងបដិបត្តិស្វែងរកទីរំលត់ទុក្ខព្រះអង្គក៏ប្រាប់ទៅហើយក៏ធ្វើដំណើរចេញអំពីសំណាក់ព្រះអង្គទៅកាន់ទីព្រៃស្ងាត់ទៅជាមួយនឹងពពួកនៃព្រះភិក្ខុសង្ឃជាបរិវាររបស់ខ្លួនផងបបដិបត្តិ3ខែក្នុងមកប្រសាគឺបដិបត្តិរហូតដល់ទៅសម្រេចព្រះអរហន្តញោមតែទន្ទឹមនឹងបានសម្រេចជាព្រះអរហន្តចក្ខុរបស់លោកក៏បែកទាំងពីរហ្នឹងតើចក្ខុបែកហ្នឹងចក្ខុខ្វាក់ហ៎ញោមស្គាល់ចក្ខុហ៎ចក្ខុប្រែតើម៉េច
ណែអូអ្នកស្រុកនេះចេះសបល័យណោះថាចក្ខុប្រែព្រោះរមងណាញោមហ្នឹងចក្ខុភ្នែកបដិបត្តិយូរទៅរហូតដល់ទៅពេទ្យពេទ្យហ្នឹងអាណិតលោកសំព្យាបាលភ្នែកលោកប៉ុន្តែលោកមិនព្រមមកព្យាបាលទេញោមក្រោយមកក៏ព្រមព្យាបាលក៏ប៉ុន្តែមិនព្រមបតក់ថ្នាំសឹងទេថ្នាំគេឲ្យមកបតក់ដែរប៉ុន្តែដាក់អង្គុយអញ្ចឹងហ៎ហើយញោមបតក់មិនចូលដាក់អង្គុយអញ្ចឹងហ៎បតក់ចូលទេអង្គុយដាក់បតក់អញ្ចឹងចូលទេអត់ចូលបើពេទ្យក៏ប្រាប់ថាបើលោកម្ចាស់មិនសឹងបតក់ទេភ្នែកលោកម្ចាស់នឹងបែកហើយអត់អត់ព្រមសឹងញោមធ្វើតែអិរិយាបថ3ដើរឈរនឹងអង្គុយអត់ព្រមសឹងទេញោមការព្យាយាមរបស់លោករហូតដល់ពេលចិត្តចាញ់ព្រះវស្សារឿងហ្នឹងមានវែងណាស់តែអាត្មាចង់លើកសេចក្តីសម្ដែងហ្នឹងតែត្រង់គាថាហ្នឹងដើម្បីឲ្យញាតិញោមបានជ្រាបសេចក្តីព្រះអង្គសម្ដែងនោះរហូតដល់ចាញ់ព្រះវស្សាទន្ទឹមនឹងគ្នានោះលោកក៏បានសម្រេចព្រះអរហន្តដែរទៅតែថ្ងៃនោះមានភ្លៀងមួយធំមេភ្លៀងហ្នឹងវាច្រើនញោមស្គាល់មេភ្លៀងទេអ្ហ៎ញ៉ាំងលោកចង្ក្រមមើលមិនឃើញដើរទៅដើរមកដើរទៅដើរមកនឹងជន់មេភ្លៀងនឹងងាប់ពេញដីកន្លែងទីចង្ក្រមព្រោះលោកអត់មានចក្ខុមើលឃើញនោះលោកខ្វាក់នោះញោមទន្ទឹមនឹងបៃក្របភ្នែកអរហត្តផលក៏កើតមានដល់លោកបានព្រះអរហន្តប៉ុន្តែភ្នែកត្រូវបែកទាំងពីរតលហើយភិក្ខុជាសប្រមចារីក៏ដូចជាភិក្ខុជាអន្តេវាសករបស់លោកនឹងក៏លើកឡើងនៅសេចក្តីនឹងទទួលព្រះសម្មាសម្ពុទ្ធផន្តេភគវាបពិតព្រះអង្គដ៏ចម្រើនចក្របាលភិក្ខុជួនសัตว์សម្រាប់សัตว์ច្រើនណាស់ព្រះអង្គតើសិលរបស់ចក្របាលភិក្ខុនឹងឯងមានការសៅមងមានភាពអន្តរាយអីដែរឬព្រះអង្គណែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់តបតែឥឡូវអាត្មាមិនទាន់ឲ្យតបព្រះអង្គសម្ដែងទេអាត្មាលើកទុកសិនសួរញាតិញោមលេងសិនអើយអ្នកស្រែកក់ឮអត់ដូចលោកជួនសត្វមេភ្លៀងងាប់ពេញដីអញ្ចឹងតើលោកដាច់សិលទេអត់ទេអត់ដាច់ទេអត់ទេអូចុះលោកនិយាយខាងនោះមិនដែរយើងទៅតាមអាចារ្យទៅអាចារ្យគេថាអត់អត់ដែរទៅណាអត់ទេហ៎ណែព្រមមើលមិនឃើញហ៎អើញោមណាថាម៉េចទៀតម៉េចម៉េចទៅទេហ៎លោកបើចេះមែនមុនលោកឯងមកទេទេលោកតាញោមណោះណឹងកណាចឹងអូសំមុខលោកប្រងត្រង់ត្រាស់ថាមិនសៅមងទេព្រោះចេតនានៃការសម្លាប់សត្វនោះវាអត់មានអញ្ចឹងនៅក្នុងបាណាតិបាតដែលញោមបានសមាទានហើយវាមានអង្គ5មិនអញ្ចឹងឯងញោមអង្គ5ហ៎បាទរាប់ឲ្យលោកស្ដាប់តិចមើលចាស់មកទី1ទី1បាណោបាទបាណោសត្វមានជីវិតបាណសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវៈធកចិត្តតាំងគិតនឹងសម្លាប់ឧបកមោព្យាយាមនឹងសម្លាប់
តេអ្នកមរណងសត្វស្លាប់ដោយសារព្យាយាមតែព្រះចក្របាលមានព្យាយាមសម្លាប់សត្វទេខ្ញុំអត់ទេចឹងបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយចេតនាដែលនឹងប្រព្រឹត្តទៅនៃការសម្លាប់របស់ចក្របាលចំពោះសត្វទាំងអស់នោះគ្មានចេតនាដល់ព្រមឡើយសិលរបស់ចក្របាលឈ្មោះថាមិនមានសៅម៉ងឡើយណែទៅបានភិក្ខុអង្គខ្លះលើកសួរទៀតថាបើពិតព្រះអង្គចោះចក្របាលនឹងកម្មអីបានសម្រេចព្រះអរហន្តតែខ្វាក់ភ្នែកទាំងគូខុសគេខុសអស់ព្រះអរហន្តគ្រប់អង្គបានព្រះអរហន្តតែចក្ខុលោកនៅតែដលៃព្រះចក្ខុបាលបានព្រះអរហន្តដែរមិនក៏ចក្ខុលោកខ្វាក់ទាំងពីរព្រះអង្គតែព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយសំហើយសំគួរដល់កម្មរបស់ចក្ខុបាលហើយសំមិនទៅព្រះអង្គសំមិនទៅសំពេលដែលអតីតជាតិរបស់ចក្របាលបានធ្វើទៅភិក្ខុអរតនីព្រះអង្គសំដែងកម្មពីអតីតព្រះអង្គក៏សំដែងអតីតជាតិរបស់ចក្របាលមនាលភិក្ខុទាំងឡាយចក្របាលនេះកាលពីអតីតជាតិធ្លាប់កើតជាគ្រូពេទ្យហើយមានស្ត្រីម្នាក់ខ្វាក់ភ្នែកអញ្ចឹងឯងញោមកើតរោគភ្នែកឈឺភ្នែកគ្រូនឹងគ្រូប៉ាកែបើគ្រូប៉ាកែខាងមើលភ្នែកនឹងមើលជាមើលជាអញ្ចឹងនាងនឹងស្ត្រីនឹងជាមួយកូនម្នាក់ទៅវល់គ្រូពេទ្យនឹងបើប៉ិតលោកគ្រូពេទ្យហើយសូមជួយមើលភ្នែកខ្ញុំផងលោកគ្រូដូចជាមិនសូវស្រួលទេសង្ស័យតែខ្វាក់ទេខ្ញុំគ្រូពេទ្យនឹងគាត់ក៏ពិនិត្យមើលចុះមើលឡើងទៅថាមិនខ្វាក់ទេខ្ញុំអាចព្យាបាលជាអើលោកគ្រូវាយបើព្យាបាលជាអស់អីក៏អស់ទៅជាពិសេសខ្ញុំពីរនាក់កូននឹងសុខចិត្តទៅបំរើផ្ទះលោកគ្រូពេទ្យឲ្យតែមើលភ្នែកខ្ញុំជាគាត់ក៏ដឹងចឹងដាក់ថ្នាំទៅខ្ញុំដាក់ថ្នាំទៅជានាងដែលកើតរោគភ្នែកហ្នឹងដឹងតែខ្លួនឯងជាមើលឃើញតែវាខកសម្ដីសន្យាឯងតែជាទៅធ្វើកជាគេជាមួយកូនណាណែអញ្ចឹងក៏ស្អែកឡើងលោកគ្រូពេទ្យហ្នឹងមកសួរមិនទៅនាងភ្នែករបស់នាងមើលឃើញឬកុហកថ្មងញោមនៅទេលោកគ្រូអើយមើលមិនឃើញទេដើម្បីមិនចង់ទៅបំរើហ៎ញោមនៅទេមើលមិនឃើញទេអាងឹតឆឹងថ្មងហើយគាត់ក៏ដឹងគាត់ពេទ្យក៏ដឹងរោគប៉ុណ្ណឹងគាត់ធ្លាប់មើលជីហើយតាមពិតទៅភ្នែកហ្នឹងជីហ៎ប៉ុន្តែគាត់ដឹងតែនាងហ្នឹងអត់ចង់ទៅបំរើខូចចឹងលីថ្នាំដាក់ទៀតឥឡូវបើមិនតានជាដាក់ថ្នាំទៀតដាក់ម្ដងនេះដាក់ថ្នាំខ្វាក់ហ្នឹងមិនមែនដាក់ថ្នាំជាដាក់ខ្វាក់មើលជីឲ្យប្រាប់ឯងទៅមិនតានជាដាក់លើក្រោយហ្នឹងដាក់ខ្វាក់ទៅញោមអត់អីទេដាក់លើក្រោយដាក់ខ្វាក់ទៅហ្មងញោមណែទៅបានកម្មពៀហ្នឹងវាឆ្លងដល់លោកជាតិចុងក្រោយនៅខ្វាក់គេទេញោមនឹងខ្វាក់ទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងភិក្ខុទាំងឡាយថាមេណោពពាំងកមាធម្មាមនោសេដ្ឋាមនោមយាមនសាជេបតតថេណៈភាសតិវាករោតិវាតតោណាំទុក្ខមនវេតិចកកាងវៈវហតោពទាំងនេះគៀតថាព្រះអង្គសម្ដែងគោរពលើភិក្ខុទាំងឡាយដែលលើករឿងចក្របាលនឹងមកតំណាលហើយព្រះអង្គសម្ដែងក្នុងគាថានេះ
អាយស្មានុធិរៈមនីលនុថែដ៏មានអាយុត្រូវដៃគូម្ចាស់បុណ្យផងបុត្រធីដូចគ្នាតើគាថាព្រះអង្គសំដែងនេះមានក្នុងព្រះធម្មបទភាគ1ហើយត្រង់យមកវៈជាដើមដំបូងនៃគាថាធម្មបទទាំង300ជាងរឿងនោះគឺគាថានឹងឯងជាគាថាទី1សមអនុថែមេត្តាជួយប្រែគាថាដែលព្រះអង្គសំដែងប្រົບលើព្រះចក្របាលថែបន្តិចដើម្បីឲ្យញាតិញោមបានដឹងថាតើគាថាសក្តិនេះមានន័យដូចម្តេចសូមរតនានិមន្តសូមអនុមោទនាអ្នកមត្ថោរតនតយសវន្តិមេខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអោនកាយវិជ្ជាចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ដងឧត្តមប្រសើរវិសេសពងខ្ពស់ក្នុងលោកសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណចាស់គ្រប់ព្រះអង្គដែលបានស្ដាប់សំឡេងពធក្នុងនតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាសូមធ្វើនៅសមានចិត្តរាប់អានចំពោះលោកចាស់អវសោគ្រប់ព្រះអង្គទាំងអស់ដែលព្រះអង្គគង់ជាអធិបតីស្ដាប់ធម៌ទេសនានៅនឹងបញ្ញាឋាននេះលាកាសនេះដោយសក្តីរាប់អានដល់គង់ពោះសូមចម្រើនពរដល់អិសរាអធិបតីសម្បីដើមទៀនប្រធានដើមបនទាំងអស់ដែលបានរួបរวมគ្នាជាឯកឆន្ទប្រពធ្វើនៅពិធីបនតក្កណានុបទានគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះឧបាសកសយសដែលបានធ្វើការលកិរិយាទៅកាន់លោកខំបុកគម្រប់100ថ្ងៃនិងឧទ្ទិសជូនចំពោះទៅដល់បណ្ដាបពការីជនញាតិកាទាំង7សន្តានក្នុងវេលាឱកាសនេះខ្ញុំបកណាថ្មភាពបានឱកាសពីព្រះមហាថែដើម្បីបានចូលរួមសម្ដែងនៅព្រះធម៌ទេសនាតែប្រព្រឹត្តទៅជាប្រយោជន៍ជាធម្មទានសម្រាប់ប្រគំចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់តែជាអ្នកមានសទ្ធាជ្រះថ្លាស្ដាប់ពធនេះលិកាសនេះហើយក៏ថ្ងៃនេះមានសំណាងមានឈ្មោះជាដើមបនផងមានឈ្មោះជាធម្មកថាអ្នកទេសនាផងវុទ្ធីដូចគ្នាក៏តែទោះនឹងគេមានភរិយាវុទ្ធីលោកទេអត់មានតែអាត្មាជឿថាឲ្យតែឈ្មោះវុទ្ធីយ៉ាងណាក៏គ្រាន់ជាងជួនកកដាដែរណាស់ញោមណាណាមែនឮទេថាថាយាយយាយកណាឲ្យស្រស់គ្នាណាបីទេខ្ញុំកណាឈ្មោះដូចម្ចាស់ដើមបុណ្យអញ្ចឹងពេលបុណ្យចប់ខ្ញុំកណានៅនេះហើយនៅចាំចប់បុណ្យចាំទៅវិញហាថែទៅមុនចោះហើយបានស្ដាប់ប្រគំចាស់ព្រះអង្គព្រះមហាថែព្រះអង្គលើកឡើងនៅបញ្ហាកម្មខាងដើមតកតិនតំណឹងប្រវត្តិរឿងរ៉ាវរបស់ព្រះចក្របាលថែ
ដែលសំដែងនៅក្នុងព្រះថាកថាធម្មបទយមកវៈដែលសំដែងរៀបរាប់ទៅលើអំពើកម្មរបស់ព្រះចក្របាលកាលពីអតីតជាតិចឹងទៅក្នុងរឿងដែលបានលើកឡើងហ្នឹងព្រះតមានវិភាកព្រះអង្គបានសំដែងដែលព្រះមហាថេរបានលើកឡើងពាក្យថាអំបញ្ញមិញហ្នឹងដើម្បីឲ្យអាត្មាហ្នឹងបានបកប្រែនៅនៃពាក្យថាហ្នឹងមកជាភាសាខ្មែរដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បានសំដែងថាមโนពពាំងកមាធម្មាមโนសេថាមโนមយាមនសាជេបតុទ្ធេនៈភាសតិវាករោតិវាតតនឹងទុក្ខមន្តវេតិចកੰវវហតោបតិយធម្មារីធរទាំងឡាយមโนពពាំងកមាគឺមានចិត្តដល់មុននឹងជាប្រធានមโนសេថោប្រសើរវិសេសដោយចិត្តមโนមយាសម្រេចអំពីចិត្តចេថាបើបកលោរីបុគ្គលមនៈសាមានចិត្តបតុទ្ធេនៈគឺទោសប្រទុះហើយភាសតិវាទោះជាពោលក្តីករោតិវាទោះជាធ្វើក្តីទុក្ខង្រេសក្តីទុក្ខអនវេតិរមែងជាប់តាមត្រង់បាត់ថាទុក្ខមនវេតិហ្នឹងគឺបែងចែកជាពីរបទទុក្ខង្រនិងអនវេតិចឹងថាទុក្ខង្រេសក្តីទុក្ខអនវេតិរមែងជាប់តាមនឹងបកលាំងនៅបុគ្គលនោះចកាំងវៈដូចជារីកង់វហតោការនាំទៅតាក់ទាំងនៅស្នាមជើងទុច្ចរិតតោព្រោះទុច្ចរិតមានបការៈ3នឹងប្រែលោតប្រយោគហើយប្រែឲ្យងាយស្ដាប់ណាធរទាំងឡាយឯណាដែលមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតដែលមានចិត្តជាធំសម្រាប់អំពីចិត្តបើបុគ្គលដែលមានចិត្តគឺទោសប្រទុះហើយទោះជាពោលក្តីទោះជាធ្វើក្តីនៅទុច្ចរិតនោះព្រោះទុច្ចរិតទាំងអស់នោះទុករមែងជាប់តាមនៅបុគ្គលនោះឲ្យដូចជាកង់នៃរទេះដែលវិលតាមដានជើងគោដែលកំពុងអូសទៅនៅនឹមដូច្នោះដែរខ្ញុំបកកណាប្រែនៃសេចក្តីប្រកាសថានេះមានប្រមាណប៉ុណ្ណេះសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុអនុថេរដ៏មានអាយុញាតិញោមញាតិញោមតអនុថេរប្រែណាញោមណាតគេសំដៅទៅលើធម៌ទាំងឡាយដែលមានចិត្តជាប្រធានហើយមានចិត្តដែលប្រសើរបំផុតធំក៏អំពីចិត្តហើយសម្ដេចក៏អំពីចិត្តបើបុគ្គលណាមានចិត្តត្រូវទោសដែលប្រទុះហើយពោលស្ដីពោលក្ដីធ្វើក្ដីនៅទុច្ចរិតព្រោះទុច្ចរិតនោះគឺទុករមែងជាប់តាមបុគ្គលនោះដូចជាកង់រទេះវិលតាមដានជើងគោដែលកំពុងអូសនឹមចឹងដែរអញ្ចឹងនេះសំដៅលើអំពើអាក្រក់ណាញោមណាហ្នឹងសំដៅលើអំពើអាក្រក់ហើយយស្មាអនុធិរៈមនាលអនុថែបានបញ្ជាក់មកក្នុងសេចក្តីនេះថាគឺសំដៅទៅលើធម៌ទាំងឡាយមានចិត្តជាប្រធានហើយប្រសើរបំផុតលើចិត្តសម្រាប់ក៏លើចិត្តដល់ទៅពេលមានទោសប្រទោសហើយមានសេចក្តីទោសៈនៅក្នុងចិត្តហើយឬក៏ប្រទោសហ
ហើយពោលក្តីធ្វើក្តីក៏នៅអំពើទុច្ចរិតនោះវាតែងតែជាប់តាមចង់ប្រគេនអនុថែដើម្បីអធិប្បាយសេចក្តីនៅក្នុងគាថាហ្នឹងដែលព្រះអង្គលោកសម្ដែងប្រពន្ធទៅលើព្រះចក្របាលក្នុងគាថាទី1នេះសូមរតនានិមន្តសូមអនុមោទនាផន្តេមហាធិរៈបពតព្រះមហាថែដ៏ចម្រើនអស់លោកពុទ្ធបរិស័ទទាំងឡាយឥឡូវទៀងអារម្មណ៍ស្ដាប់ធម៌ណាញោមណាបន្តិចទៀតហ្នឹងគឺចាប់ផ្ដើមយល់បន្តិចបន្តិចហើយព្រោះការស្ដាប់ធម៌គឺដូចធ្វើចំនួនអញ្ចឹងធ្វើចំនួនដែលយើងមានដើមទុនយកទៅធ្វើចំនួនអីមួយវាលទ្ធផលបាន3ទី1ចំណេញទី2រួចខ្លួនទី3ខាតអញ្ចឹងស្ដាប់ធម៌បើសិនជាស្ដាប់ដោយយកចិត្តទុកដាក់ខំប្រឹងប្រែងស្ដាប់បង្អោនកាយវិចារចិត្តក្នុងការស្ដាប់អានឹងស្ដាប់ហើយចំណេញចំណាញ់អីចំណាញ់បញ្ញាចំណាញ់បុណ្យកុសលណាញោមណាតែបើសិនជាដៃជាលើកសពះជើងជាអង្គុយបត់ដាក់អារម្មណ៍នឹងឯងក៏ចេះតែហោះហើរដែលដងងាប់ហើយគូមិនដឹងអាណាមើលអត់ទេនំបចុកសង្ស័យទៅអស់ហើយទេស្បែកជើងអញមកមិញឲ្យຕົកកន្លែងនោះសង្ស័យបាត់ទេដល់លោកអេវាំងសាធុសាធុសាធុបានអីញោមបានអីនោះបានរួចខ្លួនបើអត់មានបានបុណ្យទេកំពឹងថាបានបុណ្យកំបានថាពឹងបញ្ញាអីអត់មានបានទេពួកអារម្មណ៍លវើលវីអីញោមមួយទៀតស្ដាប់ធរខាតស្ដាប់កេះគេនិយាយស្ដាប់កេះគេសួរបន្តិចទៅនិយាយរឿងនេះបន្តិចទៅនិយាយរឿងនោះនិយាយរឿងនេះលោកទេ1ម៉ោងកន្លះ1ម៉ោងគាត់នៅលោកអេវ៉ាងគាត់ចប់ដែរបាទចឹងដល់ពេលស្ដាប់ចឹងស្ដាប់បានអីបានខាតហ្នឹងខាតបុណ្យញោមខាតពេលវេលាអត់ប្រយោជន៍ហើយបាននៅពីវេលាទៅជាមនុស្សខ្វិនខ្វាក់កថ្លង់អីនោះដែលបងចាគាត់លើកឡើងបាញ់មិញតែថាយើងស្ដាប់ធម៌ដោយគោរពកុំនិយាយគ្នានោះណាញោមណាតើឥឡូវស្ដាប់ធម៌ដែលក្នុងនៃពគាថាដែលព្រះអង្គសម្ដែងត្រង់នៃថាធម៌ទាំងឡាយគឺមានចិត្តដល់មុនជាប្រធានធម៌ហ្នឹងគឺលោកសម្ដៅយកធម៌4មានគុណធម៌មានទេសនាធម៌មានព្រះបរិយត្តិធម៌ហើយនឹងមាននិស្សតនិជីវធម៌ធម៌ណាដែលប្រព្រឹត្តទៅជាគុណជាសេចក្តីល្អធម៌នោះលោកឲ្យឈ្មោះហៅថាគុណធម៌ធម៌ណាដែលព្រះតមាមរភាព្រះអង្គសម្ដែងដូចជាព្រះអង្គសម្ដែងទានលំអបាត់ដើមសិលលំអបាត់កណ្ដាលភាវនាឬក៏បញ្ញាលំអបាត់ចុងនេះគឺជាទេសនាធម៌ធម៌ដែលបុគ្គលត្រូវបដិបត្តិត្រូវសិក្សារៀនសូត្រឲ្យចេះឲ្យចាំមានសត្តៈមានកិយៈជាដើមលោកឲ្យឈ្មោះហៅថាបរិយត្តិធម៌មួយទៀតធម៌ដែលបុគ្គលគួរកប3កំណត់ដឹងនៅក្នុងខណ្ឌ5ដែលថាខណ្ឌ5ហ្នឹងគឺនិសត្តៈមិនមែនជាសត្វនិជីវៈមិនមែនជាជីវិតវាគ្រាន់តែជាធាតុវាគ្រាន់តែជាអាយតនៈ
ដែលសត្វលោកនឹងឯងគូកបបីកំណត់ដឹងដោយសភាវៈគឺលោកឲ្យឈ្មោះហៅថានិស្សតៈឬក៏និជីវៈមិនមែនជាធាតមិនមែនជាសត្វមិនមែនជាបុគ្គលហ្នឹងក៏លោកឲ្យឈ្មោះហៅថាធម៌ដូចគ្នានៅក្នុងនៃពគាថានេះគឺព្រះអង្គសំដៅយកនិស្សតៈធម៌ឬក៏និជីវៈធម៌ណាដែលធម៌នឹងឯងមានចិត្តជាគ្រឿងត្រេះរិះពិចារណាបើចូលទៅកំណត់ដឹងនៅក្នុងបញ្ញខន្ធមានរូបមានវេទនាមានសញ្ញាមានសង្ខារមានវិញ្ញាណថាមិនមែនជារបស់ខ្លួនវាជាសេចក្តីទុក្ខវាជារបស់ដែលសាបសូន្យទៅវិនាសបាត់បង់ទៅជាធម្មតាចុះត្រង់ទៅថាធម៌ទាំងអស់ហ្នឹងមានចិត្តដល់មុនជាប្រធានហើយគឺបានន័យសំដៅទៅលើចិត្តចិត្តនេះព្រះអង្គសំដៅទៅលើមនោដែលប្រព្រឹត្តទៅនៅក្នុងមហាកុសលមានកុសលសុចរិតជាដើមមានកាមាវចរៈកុសលបើអញ្ចឹងត្រង់ថាមនោទាំងឡាយណាដែលប្រព្រឹត្តទៅនៅក្នុងកុសលលោកឲ្យឈ្មោះហៅថាចិត្តបើដែលចិត្តនឹងឯងគឺថាជាបឋមប្រធាននៃសភាវៈទាំងអស់បើមានចិត្តនឹងជាប្រធានដោយជាការធ្វើបន់ធ្វើកុសលរបស់អស់លោកអិសរាធិបតីសម័យទានប្រធានបន់សួរថាអ្វីទៅដែលជាតួរបស់បុណ្យពិតប្រកបញោមអ្វីជាតួរបស់បុណ្យពិតប្រកបអ្វីអ្នកធ្វើបុណ្យពិតប្រកបអ្វីទៅអ្នកត្រេកអរជាមួយបុណ្យពិតប្រកបអត់មានចិត្តគឺអត់មានបុណ្យណាញោមណាបងសំដែងមនីភិក្ខុទាំងឡាយតថាគតត្រាស់ថាចេតនាជាតួបុណ្យចេតនាហំភេកវេបញ្ញវតិមិចេតនានឹងគឺជាតួបុណ្យឥឡូវយើងមិនចាំបាច់និយាយធ្វើទៅដល់តួនៃចិត្តដែលប្រព្រឹត្តទៅតាមអារម្មណ៍ទៅស្រុកនេះមួយទៅស្រុកនោះមួយទៅរកកូនតាទៅរកកូនតានោះសូម្បីតែមុនលោកមកទេហ្នឹងក៏ចិត្តរបស់ញោមហ្នឹងនឹកភ្នោកទៅរកមនិបាឡោមុខអីទៅណោះមែនទេញាតិញោមផលវិធីមុខអ្មេចគ្រាន់តែលើឈ្មោះនឹងចិត្តឯងនឹងចូលទៅពិចារណាលោកនឹងក៏ចឹងណាញាតិញោមខាងដំបែនឹងក៏មិនដឹងជាយ៉ាងម៉េចទៅចិត្តនឹងមកត្រេះរិះមុនបននឹងនៅកន្លែងណានឹងគឺចិត្តនឹងឯងត្រេះរិះមុនបាត់ឥឡូវយើងមិនចាំបាច់និយាយចិត្តទាំងអស់នឹងទេយើងនិយាយអំពីចិត្តដែលជាតួរបស់បនដែលយើងសម្លឹងទៅតាមសភាវៈខាងក្រៅយើងឃើញថាអ្នកដែលសន្សំបនណាគឺភ្នែកមែនទេញាតិញោមអ្នកសន្សំបុណ្យតិចអ្នកដែលសន្សំបុណ្យដៃអ្នកសន្សំបុណ្យជើងអ្នកសន្សំបុណ្យគឺមាត់អាហ្នឹងបើយើងមើលសភាវៈខាងក្រៅព្រោះអីព្រោះយើងឃើញភ្នែកហ្នឹងឯងជាអ្នកសម្លឹងរំបីពពុតពធប្រសងនៅកន្លែងណាត្រូវរៀបចំចាត់ចែងសាដោះភេសជ្ជៈហ្នឹងគឺថាភ្នែកហ្នឹងឯងជាអ្នកសម្លឹងមើលដឹងខ្វះនេះដឹងខ្វះនោះដៃហ្នឹងឯងគឺថាទៅចាប់រៀបចំចាត់ចែងនេះរៀបចំចាត់ចែងនោះអញ្ចឹងយើងឃើញថាដៃហ្នឹងគឺជាអ្នកអន្សមបន់មាត់ក៏ចឹងដែរមាត់ជាអ្នកសូត្រធម៌ថ្វាយអង្គមព្រះតាំងពីពុទ្ធគុណធម្មគុណសង្ឃគុណមាត់អ្នកសំសិលមែនទេញោមណាក៏យើងឃើញថាអញ្ចឹងមាត់ហ្នឹងជាអ្នកអន្សមបន់ទីជាអ្នកស្ដាប់ឮធម៌បើអត់មានទីជាមិនបានឮធម៌ជើងក៏ចឹងដែរជើងហ្នឹងឯងជាអ្នកអន្សមបុណ្យជាអ្នកនាំបុណ្យឲ្យបើញោមចង់មកស្ដាប់ធម៌បើអត់មានជើងអាណាគេរុញយើងមកណោះញោមណោះ
ចឹងជើងនឹងឯងណាដឹកនាំយើងមកនាំរូបកាយមកនាំឲ្យតិចបានស្ដាប់ធាត់ជើងនាំមកឲ្យបានដៃមកលើកដល់សំពះអីសពគ្រប់ប៉ុន្តែយើងសម្លឹងឲ្យដល់ថាបើសិនជាមិនមានចិត្តជាអ្នកបញ្ជាទេដៃមកហ៎អត់ទេជើងមកទេចុះបើដៃអត់មកជើងអត់មកតិចវាសុខចិត្តហោះតាពីហ្នឹងមកទេអត់ទេអញ្ចឹងមកបញ្ញខណ្ឌរបស់យើងនឹងឯងដែលប្រព្រឹត្តទៅបានមកទួខ្លួនរបស់យើងហ្នឹងគឺអាស្រ័យទៅលើចិត្តអញ្ចឹងបានព្រះអង្គសម្ដែងថាធម៌ទាំងឡាយមានចិត្តជាបឋមវិធានណាដែលចិត្តនឹងឯងផ្ទុកទៅដោយសេចក្តីជ្រះថ្លាធ្វើឲ្យញោមហ្នឹងចង់បានមកស្ដាប់ធម៌អញ្ចឹងចិត្តនឹងឯងគឺជាតួរបស់បុណ្យចិត្តជ្រះថ្លាបានប៉ុណ្ណាបុណ្យបានប៉ុណ្ណឹងម្ចាស់ទានប្រធានបុណ្យក៏អញ្ចឹងពពៈចិត្តមញ្ញអ្នកចិត្តអបរាបរៈចិត្តគឺសុទ្ធតែជាចិត្តបុណ្យអញ្ចឹងបានន័យថាអ្នកធ្វើបុណ្យជូនចំពោះទៅដល់លោកតាអបាសក់សមិនមែនដៃទៀមទាធ្វើមិនមែនមាត់មិនមែនជើងមិនមែនតិចមិនមែនភ្នែកអីហ្នឹងទៀមទាធ្វើបុណ្យទេមែនទេញោមណោះមែនទេឃើញដៃជាអ្នកចាត់ចែងជើងជាអ្នកដើមមែនប៉ុន្តែចិត្តឯណេះទេចិត្តដែលຕົកទៅដោយសេចក្តីជ្រះថ្លាក្នុងគុណរបស់លោកតាបាសក់សអញ្ចឹងទៅអាចិត្តហ្នឹងឯងវាដើមមុនវាទាញបើវាទាញឲ្យធ្វើវាឲ្យជ្រះថ្លាឃើញអំពីគុណរបស់បុណ្យសម្លឹងឃើញគុណរបស់បពការីជនរបស់ខ្លួនក៏មโนពពាំងកមីហើយមโนមយាសម្រេចអំពីចិត្តចិត្តចាប់ផ្ដើមសម្រេចផ្លែតមើលឡងនិយាយត្រូវ100ថ្ងៃថ្ងៃណាដាក់ញាច់មែនទេឃើញទេសម្រេចពីចិត្តហ៎មែនសុកសុកដៃនឹងឯងទៅទាញឡង់យាយយកមកមើលឲ្យវាគុះខ្លួនវាអត់ទេតែពេលដែលសម្រេចដាក់ថ្ងៃណាហើយចិត្តនឹងសម្រេចទៀតហ៎មុនលោកប៉ាឡោលោកផិនវុធីមកទេឲ្យបានហ្មងបើមុនអត់បានអត់ហ្នឹងឯងហ៎តែសាក់មុននោះទេទៅផ្សងព្រេងទៅបានរបស់គាត់មែនចិត្តនឹងត្រេកអរឯងសំណាងណាចំថ្ងៃលោកត្នេអត់សូវរវល់អាចបានមកបើក្រោយនឹងតិចទៀតគេយកបាត់អត់ទៀតចិត្តឯងហ្នឹងចឹងទៅក៏សប្បាយចិត្តថាមុនលោកបានចិត្តនឹងចាប់ដើមទៀតណាចាប់ដើមអស់ប្រក្រាមចាប់ដើមវាយប្រក្រាមឯហ្នឹងដើរចែកដល់ញាតិមិត្តឲ្យសពគ្រប់ទាំងអស់ឲ្យដើម្បីដល់កំណត់ថ្ងៃហ្នឹងមកចូលរួមក្នុងបុណ្យចិត្តនឹងជាតួបុណ្យតាំងអំពីពពចិត្តខាងដើមមកក៏ត្រេកអររីករាយបុណ្យដល់ថ្ងៃបុណ្យមែនទេចាស់ដើមបុណ្យបានដល់ថ្ងៃបន់ងាឃើញមុខនិគុណជួនកកដាផងនិគុណផិនវុធីផងនឹងបានបំពេញបន់ចឹងអាចិតនឹងឯងវាអន្តើណាបើអន្តើចិត្តដល់ថ្ងៃម្លងមកយប់មួយថ្ងៃនៅខ្វះប៉ណេះថ្ងៃម្លងមកយប់មួយថ្ងៃទៀតនៅខ្វះប៉ណេះថ្ងៃទៀតយប់កាន់តែរំលងពេលវេលាក៏កាន់តែគៀអាចិតនឹងឯងក៏កាន់តែជ្រះថ្លាស្រាប់តែមកដល់ថ្ងៃបន់ថ្ងៃហ្នឹងចាប់ផ្ដើមតាំងពីម៉ោង1ម៉ោង2មករហូតដល់ស្អែកចិត្តដែលខ្វាយខ្វល់ចិត្តដែលជ្រះថ្លាបំពេញបុណ្យកុសលទាំងបាម៉ានលោកឲ្យឈ្មោះហៅថាមញ្ញអ្នកចិត្តបើដែលចិត្តហ្នឹងកំពុងតែជ្រះថ្លាតាក់ទាំងចិត្តតាំងប្រសាទេតិគឺថាចិត្តហ្នឹងឯងកំពុងតែធ្វើហ្នឹងកាន់តែជ្រះថ្លាសប្បាយចិត្តត្រេកអរថាអាត្មាអញមិនគួរណាតែបានមកធ្វើបុណ្យចឹងទេឥឡូវសប្បាយណាស់ដាក់ថ្ងៃបន់ហើយប្រាប់ភឿហើយបើស្លាប់ពីម្សិលមិញម្សិលថ្ងៃបាត់ក៏គ្មានបាននៅធ្វើបន់ដូចថ្ងៃហ្នឹងដែរមែនទេញោមដូចញោមអញ្ចឹងញោមលឺសតិគុណប៉ាឡោប្រទេសចង់ឃើញយូរហើយចង់ឃើញកន្លះខែកន្លងមកមួយខែកន្លងមកបន់ដល់ថ្ងៃបន់អាលបានឃើញប៉ុន្តែស្រាប់ទៅដល់ពេលមិនទាន់ដល់ផងស្លាប់ពីម្សិលបាត់បានឃើញទេអត់បានឃើញតដែរអញ្ចឹង
ចិត្តនឹងឯងវាជ្រះថ្លាកន្លងមកហើយស្រាប់តែដល់បានបានឃើញមែនដល់ពេលឃើញមុខចាញ់ផលវិធីសោះណ៎ខ្ញុំកណាធ្វើម៉េចទេម្ចាស់ដើមបុណ្យហើយថ្ងៃនេះសុំឱកាសតិចហើយអាប់តិចហើយមហាថាអើយបានទៅដើមបុណ្យហើយថ្ងៃហ្នឹងដើមបុណ្យបង្អាប់លោកមកទេសនាហ្មងទៅតើអញ្ចឹងនេះគឺនិយាយអំពីចិត្តហើយដែលថាប្រសើរវិសេសក៏ដោយសារចិត្តមនោសេថាគឺថាប្រសើរដោយសារចិត្តអ្វីក៏ដោយគឺវាសម្រេចអំពីចិត្តណាញោមណាហើយដែលថាចិត្តសម្រេចថាឲ្យប្រសើរគឺប្រសើរសូម្បីតែអំពើកម្មហើយលោកបញ្ជាក់ថាបើសិនជាចិត្តនឹងឯងមានទោសមកប្រទូសហើយណាបតុតថេនៈគឺថាទោសចូលមកប្រទូសទោសហ្នឹងគឺសំដៅទៅលើអកុសលដែលមានអវិជ្ជាជាដើមចូលមកប្រទូសមកដល់ចិត្តហ្នឹងគឺធ្វើឲ្យចិត្តនឹងឯងប្រព្រឹត្តអាក្រក់តែកាលណាចិត្តនឹងឯងវាអាក្រក់ហើយកាយដែលយើងធ្វើអំពើក៏អាក្រក់វាចានិយាយទៅក៏អាក្រក់ឥឡូវដូចជារឿងរ៉ាវដែលព្រះមហាថៃលើកឡើងដែលពេតភ្នែកព្យាបាលគេឲ្យជាស្រាប់បដល់ទៅពេលដឹងតែគេកុហកចិត្តនឹងឯងវាខឹងពេលខឹងនឹងចាត់ឈ្មោះអីឈ្មោះថាជាតោសមូលចិត្តបើតោសមូលចិត្តដែលចិត្តនឹងឯងមានតោសជាមូលជាហេតុខឹងគួរណាខំព្យាបាលដល់យកចិត្តទុកដាក់ទៅហើយយ៉ាងហើយណាក៏ប្រាប់ថាជាហើយអញ្ចឹងអានឹងចេះគិតណាយ៉ាងហើយណាក៏ប្រាប់ថាជាហើយប៉ុន្តែខ្ញុំសូមដកពាក្យថាមិនបំរើវិញប៉ុន្តែមិនគួរណាធ្វើជាមនុស្សកុហកខំប្រឹងជួយឲ្យភ្នែកជាប៉ុណ្ណឹងហើយវាបែរទៅជាកុហកថាអត់ជាវាហាក់បីដូចជាមើងងាយខ្ញុំពេកចឹងតោសៈនឹងឯងវាកាត់ឡើងនឹងអាតោសៈនឹងគឺចូលទៅបន្ទុះទៅដល់ចិត្តវាធ្វើឲ្យអបិជាការសម្លឹងទោសនឹងឃើញក៏ដាក់ឆ្នាំម្ដងទៀតចប់បណ្ដោយគេញ៉ាញ់ញោមអើចប់ផ្នែកមហាថែវាធ្លាប់ត្រូវឆ្នាំនឹងគេដែរបើរៀងលឹបហ្នឹងផ្នែកតូចតូចអាត្មាចេះទេចេះងាកមើលឲ្យខ្លាចលោកសឹងលក់ព្រោះផ្នែកតូចតូចអញ្ចឹងសឹងអត់ដឹងខ្លួនទេណាញោមជួនកាលនៅអង្គុយក្នុងឡានតកង់ឡានចេះបើកឲ្យចេះនិយាយគ្នាដល់ស្ងាត់មកបន្ទុះមើលផ្នែកលោកស្មានតែនៅភ្ញាក់ដល់ពេលទៅដាស់ពីណា2-3ដងបានមានការអីដល់ឡើងបន់ណាអូភ្នែកលោកចឹងខំស្មានតនុភញាក់នឹងចឹងលក់អញ្ចឹងគឺសំខាន់ទៅលើចិត្តដែលពេតនឹងឯងទៅជាបតុសរាយទៅបតុសរាយហ្នឹងគឺចិត្តហ្នឹងមានការប៉ុនប៉ងឲ្យគេវិនិច្ឆ័យឲ្យគេអន្តរាយក៏កើតទៅជាកម្មញាតិញោមឃើញទេគ្រាន់តែទោសហ្នឹងចូលមកបតុសទៅដល់ចិត្តធ្វើឲ្យចិត្តហ្នឹងឯងប្រើកាយឲ្យប្រើវាចាហ្នឹងក៏ឲ្យអាក្រក់ប្រើកាយឲ្យរៀបចំចាត់ចែងឆ្នាំដែលមិនល្អឆ្នាំបខូចភ្នែកហ្នឹងដាក់ឲ្យគេខ្វាក់អញ្ចឹងទៅអញ្ចឹងដល់ទៅពេលកម្មឲ្យផលកម្មឲ្យផលហ្នឹងគឺឲ្យដោយសារចិត្តហ្នឹងឯងញោមបើព្រោះព្រះអង្គសម្ដែងថាចេតនាជាតួបុណ្យប៉ុន្តែដល់ពេលបាបចេតនាក៏ជាតួបាបណោះញោមណោះបើចេតនាក៏ជាតួបាបដែរដូចជាកើតមកជាតិក្រោយជាចក្ខុបាលពេលដែលខ្លួនបែកក្របភ្នែកមើលសัตว์មេភ្លៀងអត់ឃើញទេដើរចង្ក្រមទៅជន់មេភ្លៀងនឹងស្លាប់មកកណោហើយភិក្ខុសង្ឃទាំងឡាយជាសទ្ធិវិហារក
ទៅសួរព្រះសម្មាសម្ពុទ្ធថាសើរបស់ចក្របាលហ្នឹងវានេះអត់សើមងឲ្យអត់ព្រះអង្គសម្ដែងថាអត់ទេព្រោះអីព្រោះចក្របាលហ្នឹងឯងអត់មានចក្ខុដើម្បីឃើញរូបហើយអត់មានដឹងថាមានមេភ្លៀងណាលោកដើរចំក្រំជាដើរដើរទៅវាមានដឹងថាមេភ្លៀងលោកជន់មេភ្លៀងឯណាអត់ផងណាញោមណាបើដល់ពេលអត់ដឹងអញ្ចឹងទៅមានតែចេតនាណាឥឡូវដូចញោមងឹតភ្នែកញោមងឹតភ្នែកដើរដើរយប់ពីផ្ទះយើងទៅលេងផ្ទះកូនអញ្ចឹងទៅចៃដន្យជន់កែបងាប់បាបអត់អត់ព្រោះអីព្រោះអត់មានចេតនាក្នុងការប៉ុនប៉ងឲ្យវាវិនិច្ឆ័យឲ្យវាអន្តរាយឲ្យស្លាប់អីទេឬក៏ថាយើងសម្រានសម្រានស្រាប់តែកូនឆ្មាមកដេកក្បែរយើងឬខ្លួនទៅកាន់វាទៅងាប់បាត់បាបអត់អត់បាបទេប៉ុន្តែបើសិនជាវាមកដេកនៅក្បែរយើងយីអានេះដេញវាពីរបីដងហើយអត់ទៅវិញដេញទៀតដេញហើយដេញទៀតដល់ពេលហើយខំវាពេកចាប់វាក្វាត់វ៉ាវបោកតសរម៉ាំងខ្វាត់បាបអត់បាបបាបអត់បាបអត់អីបាបបាបហេតុអីបាបបាបអាមួយដេកកិនក៏ងាប់អាមួយទៀតបោកទៅចំទៅសល់ក៏ងាប់អញ្ចឹងបានន័យថាឆ្មាមិនមែនអ្នកឲ្យបាបយើងទេដៃក៏មិនមែនអ្នកឲ្យបាបយើងណោះញោមណោះហេតុនៃការស្លាប់ក៏មិនមែនឲ្យបាបយើងទេគឺចេតនានឹងពិតប្រកបណាស់ញោមញោមអើយចេតនានឹងពិតប្រកបណាស់អ្នកឲ្យបាបយើងណាអញ្ចឹងទៅរស់នៅជាមួយកូនចៅនៅផ្ទះសំបែងរាល់ថ្ងៃហ្នឹងខ្ញុំថាអេចាំបាច់ទៅចេញពីផ្ទះទៅនិយាយដើមគេបានបាបទៅវត្តប្រព្រឹត្តធ្វើអំពើអាក្រក់ទៅអាកមន់អាកតាណានេះបានបាបអត់ទេនៅក្នុងផ្ទះហ្នឹងគ្រាន់តែចិត្តមូលម៉ៅអង្គូនក៏បាបចិត្តបន្ទុះសារាយជាមួយអង្គូនក៏បាបជេរចៅក៏ទៅបាបជេរមន់ក៏ទៅបាបជេរឆ្កែក៏ទៅបាបមើលទូទោះកាន់តែគេច្រៀងអត់ព្រោះថាឲ្យគេទៅបើយកច្រៀងចឹងចែខំមកច្រៀងដាក់ទូទោះដែរប៉ណ្ណឹងបាបទូទោះឲ្យបាបយើងអ្នកណាអ្នកឲ្យបាបទូទោះហើយអ្នកឲ្យបាបយើងហ៎អត់ទេចិត្តញោមបើអញ្ចឹងហើយបានព្រះអង្គសម្ដែងថាចិត្តដែរបើកាលណាមានរឿងអីមួយដែលជាអកុសលចូលមកហើយធ្វើឲ្យចិត្តហ្នឹងទៅជាចិត្តអាក្រក់ចិត្តធម្មតាចិត្តពិន័យមកគឺចិត្តស្អាតណាញោមញោមអើយចិត្តពីនីមករបស់វាគឺចិត្តស្អាតណាស់មកខ្លុំបេស្អាតបងចិត្តពីនីហ្នឹងចិត្តពីណាចិត្តពីកោតពីពោះម្ដាយមកចិត្តហ្នឹងដបងឡើយស្អាតតើពេលហ្នឹងចិត្តហ្នឹងអត់ទាន់មានអីទៅចងគំនុំគុំគួនជាមួយអ្នកណាលោភលន់ជាមួយអ្នកណាបន្ទោសសារាយជាមួយអ្នកណាទៅបច្ច័យប្រច័ណ្ឌជាមួយអ្នកណាអត់ទេញាតិញោមដែលឃើញកូនង៉ែតកោតមកភ្លាមសួរម៉ែម៉ែឯងឆ្លោះជាមួយអ្នកណាខ្លះខ្ញុំទៅជេរវាឲ្យមានទេឃើញចិត្តពីដើមមកស្អាតលោភលន់ចង់បានចង់មានចង់ជិះឡានចង់មានម៉ូតូអីចង់បានកវលចិញ្ចៀនអីមាននៅកើតមកភ្លាមអត់ទេប៉ុន្តែណាពេលវេលានេះអាយុក៏កាន់តែកើតម្ដងតិចម្ដងតិចចិត្តនឹងក៏ចាប់ដើមប្រែប្រួលដូចជាទឹកអណ្ដូងទឹកអណ្ដូងដែលយើងជីកថ្មីភ្លាមទឹកដែលហូរមកថ្មីពេលដែលមានតន់មានស្លឹកឈើស្លឹកព្រីងស្លឹកស្វាយអីចូលអត់មានសត្វអីងាប់ក្នុងហ្នឹងពេលហ្នឹងទឹកហ្នឹងគឺទឹកស្អាតណោះញោមណោះសំគូដល់ការងូតសំគូដល់ការផឹកប៉ុន្តែនៅពេលដែលស្លឹកឈើវាកាន់តែធ្លាក់ទៅមានសត្វអីងាប់នៅក្នុងឡើងយូរទៅរលួយទៅម្ដងទៅម្ដងទៅយូរយូរទៅទៅជាទឹកដែលស្អុយណោះញោមណោះលែងហូបកើតឬក៏ថាទឹកបរិសុទ្ធដែលយើងថាទឹកហ្នឹងបរិសុទ្ធស្អាតទឹកហ្នឹងថ្លាអត់មានល្អកកអត់មានសៅហ្មងអីប៉ុន្តែយកមកលាយពណ៌ក្រហមឬក៏ថាលាយពណ៌ខៀវ
លាយពណ៌លឿងអីចឹងទៅអញ្ចឹងទឹកហ្នឹងវាលែងទៅជាទឹកស្អាតវាលែងទៅជាទឹកថ្លាវាលែងទៅជាទឹកដែលបរិសុទ្ធទៀតហើយដោយសារអីដោយសារយើងលាយពណ៌យ៉ាងណាមិញចិត្តរបស់យើងវាคล้ายទៅជាចិត្តសៅម៉ងចិត្តពពុះពពាលចិត្តមិនបរិសុទ្ធដោយសារអីដោយសារកិលេសទាំងឡាយមានលោភៈទោសៈមោហៈជាដើមហើយញោមសំឡំខ្លួនឯងដឹងណាចាប់ផ្ដើមមកដំណាក់កាលម្ដងមកដំណាក់កាលម្ដងណាញោមណាកាលពីអាយុ12 13ឆ្នាំពេលហ្នឹងអត់ទាន់ចង់មានចង់បានទេណាញោមអត់ដឹងតែផ្ទះថ្មខ្ពស់វាត្រជាក់ប៉ុណ្ណាទាន់ដឹងទេដឹងតែពីដើរលេងដឹងតែពីសុបាយសែបគប់មិត្តភ័ក្ដិលេងនេះលេងនោះអញ្ចឹងទៅក្រាន់ទៅដល់ពេលធំ18 19 20ចាប់ផ្ដើមចេះស្រឡាញ់ការប្រច័នមានផ្លែតណាឃើញទេញាតិញោមអ่ะបើចាប់ផ្ដើមមានស្នេហាមានអីចឹងទៅបញ្ហាថាដល់មានអត់សាមហ្នឹងបើអត់មានទេព្រោះរវល់បួសបើដល់ទៅពេលចិត្តនឹងឯងវាកាន់តែធំត្រូវការក៏កាន់តែមានមានស្នេហាតាំងពីមិនទាន់មានស្នេហាចេះប្រច័នអ្នកណាអត់អត់ញោមចេះខ្លាចអ្នកណាក្បត់ចិត្តទេអត់ទេមិនទាន់មានប្តីមានប្រពន្ធដែលព្រួយគេមានថ្មីហ៎អត់ទេតែដល់ពេលមានចាប់ដើមបារម្ភចាប់ដើមខ្វល់បើថាទៅរត់ម៉ូតូដុបនៅខេត្តអីចឹងហ្នឹងណាវាដងមួយអាទិត្យលើមួយអាទិត្យលើគ្រាន់តែគេមួយដងហ្នឹងរត់អត់ទៅបាន2អាទិត្យចេះគិតតែប៉ិហ្នឹងបែបមានណាណៃទៀតវិញចាប់ដើមចាប់ដើមចាប់ដើមខ្វល់ខ្វាយដល់លឺតំណែងអីមិនស្រួលចាប់ផ្ដើមបច្ចេកបច្ច័នចាប់ផ្ដើមខំទោសៈចិត្តនឹងកើតឡើងចាប់ផ្ដើមទៅបទុសរាយមកវិញឆ្លោះតោះតែងគ្នាណោះខ្ញុំណោះនឹងឃើញទេរហូតទៅដល់ចិត្តនឹងឯងចង់មានចង់បានមានឡានជិះហើយចង់បានសង្កប៉ាល់ហោះទៀតណោះអើគឺអាចិត្តដែលមិនបានអប់រំនេះគឺវាចង់បានដល់ពេលចង់បានសំពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ការសម្ដែងព្រះគាថាធម្មបទនីខ្សែអាត់ខាងក្រោយទៀតសូមអនុមោទនា